បាក់ក៏មានក៉ាន់ DFP Plus លោកសុយសុភាពលើកឡើងថាសមរងស៊ីនឹងគឹមសុខាពិតជាដាល់ដបផ្លូវបំបាយពិតប្រកាសហើយលោកសុយសុភាពលើកឡើងថាសមរងស៊ីគឹមសុខាពិតជាដាល់ដបផ្លូវបំបាយពិតប្រកាស លោកសុជសភាបានថ្លែងដោយអះអាងតាមភូមិសាស្ត្រនយោបាយថាក្នុងដំណើរទស្សនកិច្ចរបស់លោកស្រី Wendy Summerl អនុរដ្ឋមន្ត្រីការបរទេសអាមេរិកនៅកម្ពុជាបង្ហាញឲ្យឃើញកាន់តែច្បាស់100%ថាលោកសំរងស៊ីនិងលោកកឹមសុខាពិតជាបានដើរដល់ផ្លូវបំផិតពិតប្រកាសឲ្យពលគ្មានទេឈ្មោះគណៈបកសង្គ្រោះជាតិ លោកសុយសភាពបន្តថាប្រុសសហរដ្ឋអាមេរិកត្រូវការលួងចិត្តអ្នកកាន់អំណាចក្រុងភ្នំពេញដើម្បីកម្អូចិនមានអឥទ្ធិពលខ្លាំងក្នុងតំបន់បើតាមអ្នកវិភាគសភាពការនយោបាយអាចទូស្រាច្រើនលើផ្នែកនយោបាយរហូតដល់បញ្ហាផ្សេងផ្សេង លោកស្រីអនុរដ្ឋមន្ត្រីការបរទេសអាមេរិក Wendy Sherman មានគម្រោងបំពេញទស្សនកិច្ចនៅកម្ពុជានាដើមខែមិថុនានេះមុនដំណើរទស្សនកិច្ចរបស់លោកស្រីតំណាងរាស្ដ្រ២រូបក្នុងវិមានរដ្ឋសភានៃសហរដ្ឋអាមេរិកគឺលោកស្រី Steve Chebot ពីគណៈបក្សសាធារណរដ្ឋនិងលោក Ellen Lowenthal ពីគណៈប្រជាធិបតេយ្យបានសរសេរលិខិតរួមគ្នាមួយច្បាប់នៅថ្ងៃទី30ឧសភាដោយស្នើសុំឲ្យលោកស្រីអនុរដ្ឋមន្ត្រីការបរទេសអាមេរិកមានជំនួបជាមួយសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជា ៣និយាយពីការទម្លាក់ប័ណ្ណចោតប្រក័ណ្ឌលើលោកគឹមសុខា លិខិតរបស់អ្នកតំណាងរាសទាំងពីររូបនេះក៏ចង់ឲ្យលោកស្រីអនុរដ្ឋមន្ត្រីក្រសួងការបរទេសជួបជាមួយលោកគឹមសុខាផងដែរជាមួយគ្នានេះបាទតាមលិខិតរបស់អ្នកតំណាងរាសអាមេរិកទាំងពីររូបសង្កឹមថារដ្ឋរដ្ឋាភិបាលកម្ពុជានិងរដ្ឋបាលប្រធានាធិបតីអាមេរិកលោក Joe Biden តាមរយៈការពិភាក្សាគ្នារវាងលោកស្រីអនុរដ្ឋមន្ត្រីការបរទេសជាមួយសម្ដេចតេជោក្នុងពេលដំណើរទស្សនកិច្ចនោះប្រទេសទាំងពីរនឹងបន្តនៅដំណាក់ដំណងការទូតល្អប្រសើរវិញជាជាងការចាំប្រកាន់ពីពេលកន្លងមកថាអាមេរិកមានបំណង មួយនៅពីក្រោយការធ្វើបដិវត្តផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានេះ លោក स्टीव ឆាបតនិងលោកអេលិនលូវិនថលក៏ចង់ឃើញកម្ពុជាអាមេរិកបង្កលក្ខណៈឲ្យមានការយាឡាយវិជាស្ថានជាតិប្រជាធិបតេយ្យ NDI មានវត្តមានឡើងវិញនៅកម្ពុជាបំងពង្រឹងគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយធ្វើកិច្ចការងារនិងរួមសហការគ្នាជាមួយបកកណ្ដាលអំណាចអង្គការសង្គមស៊ីវិលនិងបកនេនីយ៍ដែលមិនប្រកាន់នេនីយ៍ការនយោបាយដោយគោរពទៅតាមរដ្ឋធម្មនុញ្ញកម្ពុជា អ្នកដំណាងរះទាំងពីររូបខាងលើនេះក៏ចងឃើញផងដែរពីដំណាក់តំណងក្នុងវិស័យយោធានៃប្រទេសទាំងពីរក្នុងការរឹតចំណងវិស័យកងទ័ពតាមរយៈការបង្វិលនឹងសម្ពាធយោធាឡើងវិញព្រោះកន្លងមកកម្ពុជាបានបដិសេធបញ្ចប់កម្មវិធីនេះ